ចាស់ម៉ែអាណាស្បែកជើងសស្ទៀវអានោះខៀវអញក្រហម ស្បែកជើងអត់មាន friend ទេវើយឲ្យដើរទៅមុខជីវិតចឹងណា អញស្មើសំលេងពោះវែក ឯងស្មានតម្រៃផោ អញរងថ្ងៃអញជ្រិញខ្លួនឯងចាស់ដែរចាស់នោះចាស់អត់មានអំពឹងបានក្មេងវិញហ្មង ណែ ហើយបើក្មេងនោះគេអំពឹងបានបន្តិចទៀតអញធំអញចាស់ឯងមានអំពឹងហើយមានអំពឹងងាប់ហ្មង ចង់និយាយថា ហើយ យើង ខ្សែ បីបងថ្នាក់ថ្នមកូនពីទូចដល់ពេលវាធំអត់បានថ្នាក់ថ្នមបីបងយើងវិញទេអានេះយើងមិនដែលបានចិញ្ចឹមថ្នាក់ថ្នមសោះនេះមកជួយជ្រុំជ្រែងជួយទប់យើងហើយណាមួយវាមានអាប្រហោងនេះទេនេះវាអាចស្អី រួចរួចអានេះរួចពេលពេលអីកាន់ខ្សែមកធ្វើស្អីចាស់ ចា ចាស់ ចេះកាន់ទៅខ្សែគោតែគោបាត់ជាងមួយឆ្នាំហើយឯកាន់ខ្សែមកទំនេរដៃទេ អូអត់គោចេះកាន់ណា ឲ្យចុះចុះឲ្យទៅអីដើរមកឲ្យកាន់ថាទៅមានការងារធ្វើគេប៉ិតមានណាឲ្យចុះឆាតស្អីគេនេះ ហ៎ បាំងធ្វើអីគេហ្នឹង ការពារវាលាក់ស៊ីឯងចាស់ប្រោលអីខុស អូយតែឯងមិនថាលាក់ស៊ីទេតែឆ្កែវាមិនហ៊ានស៊ីផងស្បែកនេះនោះ នេះកុំថាគេថាអីល្បីលេគេបតឹងស្បែកមុខស្បែកអីណាអញលាបមួយថ្ងៃ2គីឡូមួយថ្ងៃ2គីឡូមានតឹងស្អី យឺតស្បែកអស់ យឺតស្បែក ហើយសំខាន់ឥឡូវមេឃវាសតុំតិចនេះឲ្យបាំងឆាត់យកឆាត់មកធ្វើអី ហ៎ យកឆាត់មកធ្វើអី អញចេះកាន់ទៅវាកុំឲ្យដៃទេអានេះវាឲ្យធ្ងន់ឆាអានេះភាសាប៊ូមគេថាធ្ងន់ឆាអញចេះនិយាយតាមវាណា តាមពិតយើងមិនមិនមែនថាម៉េចទេในជីវិតមនុស្សកើតចាស់ឈឺស្លាប់ណាមិនមែនបានបកមកក្រោយវិញទេ អ្នកណាក៏ដឹងដែរ ដូចយើងចាស់ចឹងទៅមិនយើងមិនក្មេងត្រូវទេ អើ យើងមានឆ្លងកាត់នៅទីរក់ អា កុមារចំតុងបីកដាលចំណាស់និងកញ្ចាស់ហើយនឹងមេន ចាទារក់ស្អីគេ អីចង់និយាយថាឧទាហរណ៍ឥឡូវជីវិតយើងថានឹងជាមួយនឹងកូនណាដំបងយើងមិនឡើងមកណាជីវិតលើយើងណាដូចដៃម្ខាងនេះអញ្ចឹង អាហ្នឹងអាហ្នឹងអា ពេលវេលាផែនដីនៅកណ្ដាលនេះជីវិតយើង នេះ យើង នេះនេះទ្រូងដែរផែនដីស្អី ឧទីហ្វស្គាល់ពាក្យឧទីហ្វហ៎ អីដល់ណាហ្នឹង តានេះដេញដល់ច្រើនណាស់ អឺ អញ្ចឹងជីវិតយើងឡើងណា អឺ ឡើងបានពាក់កណ្ដាលនេះយើងមានតែមានកូ អា នមានចៅ ហ្នឹងវិញគេហៅជីវិតឡើងគេហៅជីវិតកម្រើក កម្រើកនេះកូននេះដើមញាស់មកនេះអាឡើងតិចតិចអាកូនឡើងឡើងឡើងរឿងដល់លើកូនដល់ធំប៉ុនយើងយើងធ្លាក់មកនេះវិញក្រែ ខ្ញុំ ចឹងហ៎ដល់ពេលកូនយើងឡើងនេះចៅឡើងបន្តបន្តកូនយើងដល់នេះចៅឡើងក្រែចេះ អញដល់អញ្ចឹងវល់ហ្នឹងមើលវាដូចយន្តហោះហើយវាចាឯងចង់ចង់និយាយពីអីឥឡូវនេះខ្ញុំចង់សួរតែឯងឬក៏សួរសំណួរអីខ្ញុំខ្ញុំ ថា អាច ជីវិតយើង ឆ្លើ អត់មានមកក្រោយមានតែទៅមុខអញ្ចឹងមានជីវិតមានកូនមានចៅយើងប្រថាឲ្យមានក្រមសីលធម៌ក្នុងការអប់រំកូនអាណិតស្រឡាញ់កូនយើងមានឱកាសតិចចា អញ្ចឹង តែយើងចាស់ទៅផុតហើយពេលវេលាអប់រំកូនមានរយៈពេលតិចបំផុត ឥឡូវដំណាក់កាលនៃការអប់រំមនុស្សនឹងវាមានប្រមាណដំណាក់កាល 4ដំណាក់កាលយល់យល់ តាទៅរៀនណាអញមិនដឹង មិនមិនរៀនទេ មើលដំណាក់កាលអីខ្លះអូ ដំណាក់កាលទី អឺ 1ថែទាំរក្សានៅក្នុងផ្ទៃ នៅផ្ទៃអាណាទៅអប់រំវាមិនហ៎ ណតា អឺចឹងឯងនៅក្នុងផ្ទៃអត់ដល់នេះអញប្រាប់ឯងកើតណាឯងត្រូវចេះគោរពចាស់ទុំអញ្ចឹងទៅទៅប្រាប់វាចឹងឯងស្ដាប់ដែរ អត់ទេអាហ្នឹងវាដំណាក់កាលទី1ការថែទាំថែទាំបានតែក្នុងផ្ទៃតែមិនមែនថែទាំទីរុនទេយើងថែទាំសុខភាពម្ដាយ អូ ហូបចុកចំណីចំណុកដែលដែលមានវីតាមីន អូ កុំឲ្យប៉ះពាល់ដល់កូន វីតាមីនដូចជាមីនតោនអត់អីចេះដាក់ចូលណា អើយអត់យកចិត្តទុកដាក់ស្ដាប់សោះតានេះ អាហ្នឹងឯងមិនចេះឆ្ងល់ហ្នឹង ចេះនាំឯងងងរហូតឯងកំពុងមិនសូវច្បាស់ផង អញ្ចឹងដឹងមើលតែឯងវិញអត់ ចង់និយាយថាដូចជាយើងទៅថាម្ដាយភាសាស្រាភាសាបរិយវាប៉ះពាល់ដល់ខួរក្បាលកូនវាឲ្យមានឆ្លាតវៃវាធ្វើឲ្យលាកខួរក្បាលអញ្ចឹងណាអាហ្នឹងការថែទាំនៅក្នុងផ្ទៃ ហឺអាហ្នឹងដំណើរម៉ែវាស៊ីភ្លើងឯងមកតែលាកខួរក្បាល ផឹកស្រាហ្នឹងក៏អញ្ចឹងដែរណា អញ្ចឹង អាវគ្គទី2ស្អីគេថែទាំរក្សាអប់រំ វ័យទារក ទារក ទារកហ្នឹងមានន័យថាកូនង៉ែតក៏កូនង៉ាឬមួយក៏ក្មេងទំកើត អូ ហ្នឹងទារក អាស្មាទារកហ្នឹងអាស្អីគេដៅបន្លាចគេយប់យប់ហ្នឹងអាទារក តានេះទារកមិនថែអាសាមិនថ្នាក់ថ្នមបីបោះមិនអប់រំមិន អើអប់រំមិនមកចាត់មើលតែឯង ទា ច្បាស់ រកមានន័យថាអ្វីដែលយើងផ្ដល់ដំបូងបំផុតក្តីស្រឡាញ់ជាម្ដាយ បាទ គឺឲ្យវាបៅទឹកដោះដំបូង ចំ ហ្នឹងណា ហើយចុះលោកអាណាលួចអាដំបងហ្នឹងបាត់មើលខ្ញុំដំណើរកូនខ្ញុំបែបអត់មកអាដំបងហ្នឹងទេ មិនចឹង បើអញ សរេវាអត់ចេញអត់ចេញឯគ្នាវាហើមហើយអញទៅមិនភ្លឹប ននតាតាមែនប៉ុន្តែវាមិនដំបងទេទឹកដោះដំបងមានន័យថាសោតមកភ្លាមឲ្យបៅនឹងភ្លាម អឺ ហើយនឹងបំពន់អាហារដូចជារបស់ទុនទុនដូចជា ដូចជា បន្លែបៃតង ចុះពូកឯនឹងទុន ចាំចៅតែឯងឲ្យស៊ីពូកទៅតាអូយវ៉ា មកតែឯងបញ្យល់ខ្ញុំគាត់ណានេះតាឡើយមកបញ្យល់មក ហ្នឹងហើយបន្លែជាបៃតងកិនជាមួយដូចជាបបរដូចជាថ្លើមសាច់ត្រីណាដាក់បញ្ចុកបំពន់បន្ទាប់ពី6ខែ អូ អាហ្នឹងវាយល់លក្ខណៈនឹងថែរក្សាកូនអញ្ចឹងចៅអញ្ចឹង ហ្នឹងហើយ អវគ្គទី3ស្អីគេ អីគេ ថែរក្សាអប់រំវ័យកុមារ កុមារ កុមារមានន័យថា កុមារចាស់ហើយ មិនបងកុមារចាស់ ចុះមើលចាស់ចាស់មិនគេហៅអាម៉ាអាម៉ានោះចិន វ៉ា តាគួរក្បាលតិចចង់អង្គុយញោត 10អូនទេ មកនិយាយមក កុមារមានន័យថាអប់រំអាម៉េចក្មេងប៉ុណ្ណឹង អឺ ប្រៀបបីដូចជាកដាសអញ្ចឹងអញ្ចឹងយើងធ្វើអ្វីដែលមិនល្អទង្វើដែលអាក្រក់អាក្រក់ហ្នឹងបើយើងធ្វើទៅពោះក្មេងហ្នឹងការនិយាយស្ដីឲ្យពាក្យអាក្រក់អាក្រក់សម្លុតកំហុសឬធ្វើកាយវិការហ្នឹងមកកបីក្មេងវាចាប់បានអញ្ចឹងក្មេងហ្នឹងវាចាប់អារឿងអាក្រក់អាក្រក់ដិតដាមក្នុងអារម្មណ៍ក្នុងវិញ្ញាណហ្នឹងធំទៅវាទៅជាអាក្រក់ អូ យើងអប់រំឲ្យធ្វើអំពើល្អដូចថាចេះជម្រាបសួរនិយាយសម្ដីផ្អែមផ្អែមព្រោះពុកម្ដាយ ខ្ញុំបានឆ្ងល់តែឯងចេះថ្ងាសវាលម្លេះរៀនបានច្រើន ទៅទៅខេត្តគេច្រឡំតាអាចារ្យវាំងតាចង់សក់ចេះហើយសួរបើដឹងអីមកម៉ូ ដល់មកជួបពិតបានដឹងថាវាំងមែន អា ប៉ុន្តែ ឥឡូវ ប៉ុន្តែមិនវាំងនេះទេណាវាំងណូនទេហើយឯងចាស់ចាស់ដំណាក់កាលទី4 ដំ ណាមិន ណាក់កាលទី4វ័យជំទង់អាម៉េច អឺ ថែរក្សាកូនអាម៉េចការអប់រំព្រៀនប្រដៅពីការចំណេះដឹងទូទៅការរស់នៅក្នុងសង្គមណាអឺជួយបង្ហាត់បង្រៀនកូនឲ្យយល់ដឹងជួយណែនាំជាពិសេសឧស្សាហ៍មានពេលឲ្យកូនទៅដើរនាំកូនដើរកំសាន្តទៅកន្លែងនានានាំកូនទៅកំសាន្តនៅទីតំបន់វប្បធម៌របស់ខ្មែរយើង ដើរដើម្បីអី ដើរដើម្បីឲ្យកូនយល់ដឹងប្តីផ្ដល់ភាពកក់ក្ដៅផ្ដល់ក្តីស្រឡាញ់ចំពោះកូន ហេគេលោកដើរវិញវាអស់កម្លាំងទៅឈឺហ្នឹង អត់ទេអញ្ចឹងខ្ញុំមិនមែនថាមិនទេថ្ងៃនេះ ហើយចាស់ដំណាក់កាលទី5 អត់មានមាន9ទី5 ចាស់ទៅដំណាក់កាលនេះហានអត់មានទេចុះ អូនេះក្បាលកាចាស់ហ្នឹងតែនិយាយមិនកើតក្បាលរឿងស្អីហ្នឹង ចំ អានេះមានមេនឹងចែកដីទេអាចទៅអប់រំបានចំណាស់នេះឬមកអាចារ្យភ្លុក ចំឯងតាំងកើតមកអ្នកណាគេអប់រំអត់ ឥឡូវបញ្ហាមានរឿងហើយតែមិនដឹងរឿងចំណងជើងអីគេមិនតសាច់ចំណងជើងណា អូអារឿងលេងហ្នឹងតើ ថ្ងៃហ្នឹងរឿងឥឡូវពងលេងពងសំដែងហ្នឹង ចំចង់មកឆ្ងល់អរតនាអត់និយាយសោះហ៎ តាវីទ័រនិពន្ធសរសេរហើយដាក់តួហើយគាត់គិតថាវាប្របានពភាបែងចែកហ៎ រឿងហ្នឹងបើតាមខ្ញុំគិតណាខ្ញុំគួរតែដាក់វិបរិសារី អត់ទេចំណងជើងដែលត្រឹមត្រឹមបំផុតដាក់ថាកំហុសឪពុកចំពោះកូន មកចុះវែងណាចឹងដែរបោកអស់គ្នាទៅវិបរិសារីកំហុសបោកចូលគ្នាទៅ ឥឡូវបើតើឯងចង់ដឹងច្បាស់ណា ហ្នឹងហើយ យើងមានតែសាច់រឿងជាឃ្លីបជាឃ្លីបណា ហ្នឹង ក្នុងការអ្វីដែលថាมันបានថែទាំអប់រំកូនកាលពីនៅទូចកុមារភាពហ្នឹងដល់ពេលចាស់ទៅវាមិនបីកដៅវាមិនទស្សនា ហើយបងប្អូនក៏ចឹងដែរយើងតាមដានទាំងអស់គ្នា បាទ ហើយពិចារណាជួយគិតជួយដាក់រឿងផងកុំមានឱកាសគិតតែនំដើរលេងអត់ជួយមើលកូនណាជួយមើលគេមើល លេចស្លូតតែមួយមួយមក ឆ្លៀតឆ្លៀតម្ល៉េះ តា អញអង្គុយមើលគេលេង តែឯងចាំមើលគេសំដែងគេលេងមិន អូអានេះច្រៀងឡើយច្រៀងឡើយច្រៀងឡើយកំហត់ ខែប្រាងរៀងហឺហាដល់ចូលវស្សាស្ទះឆ្នាំហូតមុខឡាដូចចំណាំងហើយមុខ ច្រៀងច្រៀងឡើយច្រៀង ថ្ងៃថ្ងៃផ្សំជាងអើឯង ចុកគេឯងមិនសមីខ្លួនឯងចុកបរើបរើហើយ ថ្ងៃនេះចុងសប្តាហ៍ណាត់មិត្តភក្តិផឹកស៊ីកំសាន្តអារម្មណ៍សប្បាយលេងមានអីសប្បាយជាងជីវិតអ្នកភ្លេងខែភាសាទេអឺមកមួយអើបាក់អឺមកហ្វេន ហេវ៉ែន អាពាក់បែកជើងមកហ៎ អូពាក់អីអាផឹកដីអាដែល អានេះមនុស្សកំឡុង អាងាកឡើងភ្លៀងងាកឡើងភ្លៀងផ្សំគ្រឿងងាកឡើងផ្សំគ្រឿង អូ ដល់ម៉ោងបងបើនេះផឹកអីពួកឯង តាក់ស៊ីអត់ដល់មក ប្រាំងបាយសព្យាបាទខែភាសាអានឹងហ្មង ហ្នឹងហើយសរសៃខ្ចីសរសៃអីត្រូវហ្មង ឡូឡូ ត្រៀមដែរឯងត្រៀមមក ឡូអូអត់ចុចលេខចឹងបានអត់មានណានិយាយ ហេ នេះកាត់ទៅរកពេជ្រឯង អូអូយមិត្តភក្តិ មក មក អង្គុយមក នេះអាពេជ្រទី2 អត់លឺឯងកុំ មកមកមកអង្គុយមក នេះបោះណាគេវ៉ៃ បោះណាទេបោះកភីមក៏មិនដឹងដែរ ទេហែង អេបោះជីជី បោះ ហ្មង បោះកភឹមអញដឹង អង្គុយមកឲ្យវាមានរបៀបរៀបរយអា បោះកភឹមរួញចុង ណែអញសួរឯងតិច ម៉ែដឹងច្បាស់ម៉ែ ត ពុនអញដែរ អញសួរ ច្បាស់ម៉ែ តិច ដឹងពុនហើយក៏ប៉ុន្តែអញឃើញជ្រុះសក់ឲ្យមុន ចាស់ចាស់វាដើមគេអង្គុយញ៉ាំស្រាគេមានរបៀបរៀបរយណា អា នេះសួរអញអូនចាស់នេះ អីថៃមកតាក់ទងឲ្យដល់ជះអាស្លេកថ្ងៃហ្នឹងយើងពួកម៉ា អញប្រាប់ចាស់ចាស់ពីដើម អើ អង្គុយហូបចឹងគាត់មានរបៀបរៀបរយគាត់ជក់ក្បាលកម្មាគាត់ដាក់អាអា អេអញសួរឲ្យសិនសួរតែចាស់ពីដើមគាត់អង្គុយហូបអាម៉េច អង្គុយហូបមានរឿងសង្ហាដាក់រំពេចដាក់ដាវ អើបើឯងយាយអញសួរឲ្យកើត អើអូវាម៉េច ពួកនេះវល់ហើយ ឯងចាស់ពីដើមចាស់ឯង អត់សំណោចមែនទេពួកឯងហ្នឹងភ្លើភ្លើដូច តើចឹងឯងតន់ផឹកហងឯងវឹកអីហ្នឹង អញតន់ផឹកហ្មង ចាស់ពីដើមហៅថាអង្គុយផឹកចងកម្មា អាដាក់ពាក់ ដាក់ផ្កាក់ខ្លួន អើ ភ្លើខោអាប្រភ្លើ អង្គុយម៉េចចុះ ឯងសួរអញ ម៉េច ចាស់ពីដើមគេអង្គុយដូចយើងពេលភ្នែនចឹង អា អើ ហើយគេផឹកចឹង ដល់ពេលផឹកគេហាមាត់នោះអត់ ប្រាប់ហើយចាស់ពីដើមនិយាយអត់ដូចក្មេងឥឡូវទេ អើចាស់ពីដើមគាត់បាក់ឆ្វេងអស់ហើយនិយាយឲ្យដូចក្មេងឥឡូវ ខ្លះក៏បាក់ដែរគិតគីមីចាស់ពីដើមពោពេញទៅដោយមុនអាគមមុនអាគម មុនអាគមម៉ែ មុនអាគមហ្នឹងបានន័យថាម៉េច មុនអាគ មុន ម អាគមបានន័យថាអាគមកើតមុន មែនទេ ហ៎ មុនអាគមហ្នឹងមុននឹងអាគម អើមុន អើ អា គេរៀនចេះសិលវិជ្ជា អើ ដូចជាអញ្ចឹងអាមេតបពីដើម អើ ប្រាប់ទៅកពឹសចឹងអត់បាច់វ៉ាវសិតតែតាហ៊ាន ទៀម ដែលហ่ะ អី ណណ ចឹង អញប្រាប់ គឺយកទៅពឹស ចាស់ពីដើមដូចឪអញឯងតម្រៃទាត់តែមួយជើងទើលើដបោផ្ទះហ៎ ឥឡូវតាណាហើយ ហ៎ តាណាហើយ ងាប់បាត់ហើយ អាលឺថាអមរីជន់ងាប់ មែនទេខ្ទួយតិច អូ អាអា ម្លឹង អាមួយ ម្លឹងម្លឹងអាមកខ្ទួយតិចងាប់ ថាអត់បានទេណា មុនអាគមឲ្យសួរអញនេះអញ ម៉េច ណែ ឯងហ្នឹងស្វាគមន៍ កុំចេះលូក ឯងគេមើលមិនឃើញគេដឹងទៀត អាមុនអាគម មុនអាគមមុនអាគមបានសេចក្តីថាមុនអាអាហ្នឹងឈ្មោះមនុស្ស អូ មុននឹងវាគុំហ្នឹងគឺវាខឹងអើខឹងអ្នកណាម្នាក់ដូចខឹងអាកាចាស់នោះពីរអឧទាហរណ៍អើអាចាស់ពីរណាអញ្ចឹងទៅដល់ពេលវាខឹងវាគុំ អា ចឹងអានឹងមុនវាខឹងវាគុំបានន័យថាមុនអាគុំ ឥឡូវវាលេងខឹងហើយ អញឃើញអញឃើ មុនអា ញប្អូន មុនពីមុនវាគុំអញ្ចឹង អញអញ ឥឡូវវាលេងគុំហើយ ឥឡូវបាញ់ផឹកផ្ទះដល់ អើ អញ កូន ឃើញប្អូន ចៅទៅណាអស់អាម៉ាក់ អា កូនចៅទៅណាអស់អាប្រពន្ធឯងកូនចៅឯង កូនចៅវារឿងឡៃវានៅ ចា អូយ វារត់លេងរត់អីហ៎ ណែ ពួកឯងពុកធ្វើសាច់ក្លែមហ្នឹង ចឹងហ่ะ អាទៅខ្វល់អីមួយក្មេង ស្រាផ្ទះឯងដូចទឹកតែអា យីជាតិណាស់ណាហើយត្រាំទឹកបីយកទឹកមួយហ៎ ឆ្ងាញ់ណាស់ មកអេមមកអាសាមកតិចខែនេះតនេ អើ មានតែហៅកាត់សក់អីទេអត់ទេ អើអើ អី កា ពេក មកឡូឡាអី ស៊ូប ចាក់ទុំផឹកស៊ីមកឡូឡា អេពុករៀបសួរពូ ខ្ញុំសួរពូ អើល្អ ពូកនេះពូកនេះ អើ នេះឲ្យនេះលោកឲ្យខ្ញុំ ហើយស្អីស្អី នេះគ្រូដាក់សំណួរមកវាមិនដឹងឆ្លើយថាម៉េចមិនដឹងថានិយាយពីអីនេះលោកគ្រូសួរថាធ្វើដូចម្ដេចទើបខ្លាចជាពលរដ្ឋល្អ អូយឯងមកសួរអញអញគ្រូ ចូល ទៅសួរអ្នកផ្សេងសួរគ្រូឯងទៅ អើ ហេអាចាស់ទុំពុកផឹកស៊ីមកសួរសំណួរ អាអូនឯងរៀនសាលាណាបើគ្រូអត់ចេះសួរឯងវិញហ្នឹង មែនទេ ណាអញឆ្លើយជំនួសឪហែងទៅ អើ តែហៅថាពលរដ្ឋល្អគឺពលរដ្ឋហ្នឹងឧស្សាហ៍មួយទឹកកក់សាប៊ូ ជ្រៅ ចេះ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  ជ្រៅជ្រៅអាស្លេក តែដាក់ហ្នឹងមកអញអញធ្វើ អត់ទេគាត់សួរថាធ្វើយ៉ាងម៉េចទើបខ្លាយខ្លួនជាពលរដ្ឋល្អ ពលរដ្ឋល្អពលរដ្ឋល្អបានន័យថាពលរដ្ឋឲ្យតែមានសាច់ក្លែមផឹកល្អ ណែអេ ជឿទេ តែទៅខើចេះចេះចេះ ឥឡូវសួរទៀត មកសួរពេលរៀនពេលរៀននេះពេលអញពុកផឹកស៊ីហ្នឹងទេ អត់មានសុជីវធម៌សា អើ អឺហ្នឹងឯងគ្រូសួរមួយទៀតអ្វីដែលហៅថាជីវធម៌ ជីវធម៌ឯង ជីនៅក្នុងវត្ត មែនទេជីលោកដាំ ឯងចាយគេពេលឯងមកសួរអញ្ចឹងពេលឯងមកសួរអញពុកផឹកស៊ីហ្នឹងវាប្រខានអារម្មណ៍បុតពេលអញឯងអារម្មណ៍អញពងស្លងរឿងចាស់បុរាណចាស់ពីមុននេះ ជីវធម៌ខ្ញុំដឹងមួយជីវៈមានជីវធម៌បានន័យថាមនុស្សហ្នឹងល្អគ្រូប្រាប់ណាល្អនិយាយស្រាប់គ្នាតែបើអជីវធម៌នឹងតែអត់កំណើត ចុះឯងដឹងឯង ឆ្លើយ សួរទៅអី ឆ្លើយ ចេះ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  អានេះអានេះអញឈប់ផឹក អេពុកម៉ាក់កូនអញវាប្រភ្លីប្រភ្លើអានឹងទៅអាចទៅបាត់ដៅឯង ចឹងដូចបងតាក់ស៊ីនេះចឹងណានេះអជីវធម៌នេះឆ្លើយ អញអញផឹកទេឯងថោកណា ពុកម៉ាក់ឯងទៅប្រកាសក្មេង អញអត់មានចេញលុយមួយរៀលទេនេះ ម៉ាក់ម៉ាក់ ស្វាគមន៍មកមិញស្វាគមន៍ហើយឡើងថ្ងៃថ្ងៃហ្នឹងស្វាគមន៍ហើយ មកមកមកលឿនឡើងឲ្យវាណែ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  អីហ៎ មកហីហើយមិនខ្ញុំនឹងអង្គុយផឹកចឹងឯង ចុងសប្តាហ៍ផឹក ណាឲ្យជិះម៉ូតូផឹក ណែឯងភ្លេចសន្យាហ៎ ស្អីគេ សន្យាថានាំខ្ញុំឲ្យកូនថ្ងៃថ្ងៃថ្ងៃហ្នឹងដើរលេងកូនរៀបចំហើយនេះ បែងថានាំខ្ញុំដើរលេងហ៎ ចាំសៅក្រោយ ហើយសៅក្រោយអីបើអាទិត្យមុនថាអាទិត្យនេះដល់ពេលអាទិត្យនេះថាអាទិត្យនោះទៀតសាំអាប៊ុំដល់ពេល កូននេះ អញទៅអាបដោយ ឲ្យវា ក្មេងកុំប្រកាន់ ឯង អាយុ ឈប់ផឹកមួយថ្ងៃទៅហើយអមអីទៅផ្ទះទៅខ្ញុំឲ្យប្តីខ្ញុំដើរលេង ដើរលេងឯណាបើ ចាំ វា ចាំអាទិត្យក្រោយទៅចាំអាទិត្យក្រោយអាមនុស្សគួយផឹកស៊ីអាចឆ្ងល់ទៅប៉ែដែរបៃ ប៉ែមែនណាប៉ុនឯង ផឹកស្រាបញ្ហារឿងគេ ឯងធ្វើការមួយខែទល់មួយខែគ្មានសៅអាទិត្យសម្រាប់ខ្ញុំឲ្យកូនទេ ម៉ែ តែសុំតែមួយថ្ងៃហ្នឹងសុំមិនក៏ឯងធ្វើអញ្ចឹង មួយអាទិត្យមួយអាទិត្យទៀតមួយអាទិត្យទៀត ចាំសៅក្រោយទៅថៃវាទៅនេតើ ពូម៉ាក់អែ អីម៉ែប្អូននេះវ៉ៃ អត់មានសៅ វាអត់មានខ្វះពេលដើរលេងទេឲ្យគួយផឹកមួយថ្ងៃទៅ អានទឹកអានទឹកមុខស្វាគ្មានជាប់សាច់ឈាមអីជាមួយគ្រួសារខ្ញុំកុំចេះលូកមាត់ យ៉ា ខ្ញុំចេះតែជាមួយគ្រួសារខ្ញុំឯងសាច់អ្នកដតីហាមលូកមាត់គ្មានសិទ្ធិទេតែដល់គាត់ផឹកតែខ្ញុំនឹងសំណាងឲ្យដែរ នេះប្រពន្ធឯងឯងបើប្រពន្ធអញវិញអញប៉ើងដូចកណ្ដាស់ ឯងប៉ើងមើល តែងប៉ើងមួយណាគេហ៎តែនិយាយស្រួលណា ម៉ែតើ ទៅទៅចាំចាំចាំអាទិត្យក្រោ ឯ យ ងឯងឯងស្ដាប់ទៅអញអត់ជាប់សាច់ឈាមទេពិភពលោកអើយស្ដាប់ទៅ គ្មានជាប់សាច់ឈាមប្តីខ្ញុំនេះកូនខ្ញុំគ្រួសារខ្ញុំនេះមកដាក់គួយផឹកតែគេសោះណា ទៅមុនណាវើយ អើតា ណែ អូយឯងមកវោកវ៉ាអានោះរត់អស់ អើអូនចាំស្អែកជួបគ្នា អូយាយនេះណាហាមដងទៀតមើលអូនណា ហេ វិញវិញ ភ្ញៀវភ្ញៀវចូលផឹកស៊ីមកញ៉ាត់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 ពួនដើរលេងពួនដើរលេងចាំអាទិត្យក្រោយអាទិត្យក្រោយអញ ខ្ញុំខ្ញុំ ឆ្ងល់ដល់ ខ្ញុំចង់និយាយមួយអញថាចេះអាទិត្យក្រោយនេះឯងដឹងដឹងថ្ងៃអីហ៎ ថ្ងៃអី ថ្ងៃឡើងផ្ទះបងថ្លៃ ចុះឡើងឡើងទៅថៃ អញ្ចឹងអត់បានដើរលេងទេប៉ុន្តែខ្ញុំសុំថ្ងៃហ្នឹងណានាំខ្ញុំឲ្យកូនទៅកម្មវិធីហ្នឹងទាំងអស់គ្នាឲ្យសប្បាយ ថ្ងៃហ្នឹងហើយ ហ្នឹងហើយហើយហើយហាមថាដល់ថ្ងៃហ្នឹងរវល់បើចង់ដាក់ច្បាប់អីដាក់ពីថ្ងៃហ្នឹងទៅហើយអត់មានដល់ថ្ងៃអឺឯងឯងមេទេហៅទៅណោះទៅណោះអត់ណា ចាំដល់ពេលនេះចាំគិតទៀតចាំដល់ពេលនេះចាំគិតទៀត អត់មានមកកលេកឡុចទេមក អញដល់ហើយ ណែអញ្ចឹងណា ម៉ែឲ្យកូនដូច ដូចតាមអាហ្នឹងរវល់រហូតមកសៅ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  សួរតែឃើញមិញអត់ឃើញអត់កូនខំមកសួរចង់ដឹងពីចំណេះដឹងពីឪពុកឪពុកជួយណែនាំជួយប្រាប់ណា គេថាចំណេះដឹងបន្ថែមអាហ្នឹង អឺអត់ប្រាប់កូនហ្នឹងរវល់ផឹកការងារអីផឹកហ្នឹងអាកូនសួរពីសិលធម៌ជីវធម៌អត់ប្រាប់កូនឲ្យផឹកហើយកូនថាអត់ជូនដើរលេងសន្យាមួយកូនអត់ទៅដើរលេង អាហ្នឹងដល់ពេលចាស់ទៅកូនល្ងងកូនឆ្លើយដាក់ថាកូនហ្នឹងមើលងាយ ហ្នឹងហ្នឹងហ្នឹងជាពីរបស់វាទេ អាឡើយមើលអាទិត្យហ្នឹងអាទិត្យហ្នឹងវាថានាំកូនទៅឡើងផ្ទះ បងអាជុំគ្រួសារ អានេះអាទិត្យបន្ទាប់បង បាទបាទបាទ អឺ ចុំអញចាំមើលអានោះមកអានេះវ៉េ ចា ធុញអើយធុញ អូយ ដៅកាហាយនឹងមាត់អាអ្នកខ្លះចវិចចវោចណាទេទៅប៊ូបន្តិចសិនឆ្ងល់ដល់ ពុកសម្ោចណានេះអាម អាឡូ អាឡូអូន អាឡូ ហើយមួយថ្ងៃយូរម៉េះខ្ញុំប៉ឹងក្តៅកាហាយនេះ ដោះស្រាយមួយ គ្រួសារនេះមួយម៉ែហ្នឹងណា ដោះស្រាយស្អីគេខ្ញុំចាំមួយថ្ងៃឡើងយូរហើយចង់20ម៉ោងអី ឲ្យម៉ែគាត់ទៅប៉ុនគេបងមកជួនឯង អេបើថាមិនមកខ្ញុំទៅវិញមកជួយដោះស្រាយខ្ញុំលឿន អឺ នោះអានោះមកមែនហើយ ចុំអានឹង អានឹងថាអោកមែន បង ណប់ បងឯងមើល មិនអូនមិនហ៎ អូនធុញ ថៃ ធុញអាមួយនៅចិត្តផ្ទះយើងពីរអ្នកចិត្តផ្ទះខ្ញុំមិនចិត្តផ្ទះឯងទេ អើ អាមួយនឹងនិយាយដើមថាអូននឹងយកប្តីគេ អូទៅស្ដាប់អាមនុស្សមាត់ឆ្កែ មាត់ឆ្កែមាត់ព្រាយហ្មងណាហើយថាថាបងឯងហ្នឹងលួចមកជួបអូនទិញពីប្រពន្ធ ប្រពន្ធស្អីមានប្រពន្ធម៉ាយហ្នឹងប្រពន្ធងាប់យួយហ្នឹង អូអែមសួរអញណាងាប់ ហើយហើយហើយវាផ្ដាំមកទៀតថាបើមិនដឹងឲ្យសួរវាវានិយាយចឹងថាបើមិនដឹងឲ្យសួរវា ចុំអាណាក៏ច្បាស់មែនហ៎ បាក់មួយហ្នឹងណាបើអូនជួបវិញហែកមុតអស់ជះដល់តិចហ្មង តែថតមកតែថតថតវីដេអូមើល ខាងនេះណប់ ណប់ណប់ឯកូនក្នុងចាំទៅឡើងផ្ទះគេណាអាបកាច់ បង ហ៎ ហើយអាមួយហ្នឹងថាបងឯងមានកូនទៀត មានណាក្មួយតាមួយមានកូនណា មែនហើយនឹងនាំអូនដើរលេងទៅញ៉ាំភីសា ញ៉ាំភីសាញ៉ាំហត់ដក ជាតិពេកហើយទិញខ្សែដៃពេក អូ បន្ទាប់មកទៅញ៉ាំហត់ដក ហើយញ៉ាំហត់ដកទៀតអឺគិតគិតគិតតា អានោះកូនវាពាក់តែខ្សែគូ បងញ៉ាំតិចឲ្យអត់ទិញយកផ្ញើ អីអូ ញ៉ាំតិចហ្នឹង គេតែជៀនពេក តាបងតា ឃើញនេះតា ហើយចុះឥឡូវកូន ពេលវេលាសម្រាប់ជូនកូនប្រពន្ធទៅឡើងផ្ទះបងដើរកំសាន្តជួបជុំក្រុមគ្រួសារវាគ្មានភាពអក់ក្ដៅគេទេវាមកយកលេសមកជួបស្រីនេះហើយស្រីនឹងស្អីគេសួរស្អីគេវាមានអនុស្សាវរីយ៍វាមានអាសាច់ឈាមឯងនេះមិនមិនមិនទៅ ហេឃើញលោកគេអានេះវាល្អជាងហី តើអើយវាគ្មានអីតែមកភ្លក់ហ្នឹងទេអស់ចាតែមកភ្លក់ហើយហើយគឺឃើញបានដិតតាមស្អីផងទៅទេគ្រួសារយើង ខ្លះគេបានណាគេភ្លក់គេបានណា ខ្ញុំយល់ខ្ញុំយល់វាវាចឹងហើយ លក់ទៅគេបានណាគេបានមកវិញយ៉ាងហោចណាក៏បានរូបផ្ញើផ្ទះដែរណា សួរឥឡូវសួរថាគ្រួសាររស់នៅមួយគ្នាប្តីប្រពន្ធតាំងកាមួយកូនចៅសាច់ឈាមឯងនេះ អឺ បោះបង់វត្តចោលមកជួបមួយម្នាក់ស្រីហ្នឹងសួរថាបានអីមកវិញខ្លះវាធំជាងគ្រួសារធំជាងប្រពន្ធកូនណា ហេជាងកាគេបានរបស់ ខ្ញុំមិនមែនថាបិទថាមកឲ្យមានអារឿងចឹងចឹងទេខ្ញុំក៏ធ្លាប់មានដែរក៏ប៉ុន្តែយើងយើងថាទុកពេលវេលាសម្រាប់គ្រួសារបានច្រើនជាងអាខាងចឹង អើត្រូវហើយត្រូវហើយ ហើយចាំមើលអនាគតវាមិនចាស់ទៅ ពេលបងចាំងទៅក្បាលសំខ្នងបថៅកូនវាធំធំអស់ហើយនេះ នេះធំ អូការហើយអស់ហើយកូននៅហ្នឹង ឡូ 20ឆ្នាំកន្លងផុតទៅការហើយអស់ ហើយបាច់ទេហ្នឹង ចុះការងារមិនដែរធ្វើមិនកើតអីហ៎ តាតាតាអាហ្នឹងមើលកៅអៅដឹងដៅជន់យើងហ៎ថយទៅកៅអៅវាមិនក្រផងមិនជន់ ចុះអេចុះបើអញមេអញហើយឯងចិត្តប្រាអញទៀតចុះអញបើប្រាខែឯង អូយចុះមានរឿងអីកោដល់ កាលពីនៅក្មេង អូស្រីចាំផ្លែពងកាំងឯងបង អើវាអត់សូវបានបដៅដល់ពេលនេះគេចឹង ឯងអញមេចឹងអញត្រូវបញ្ជាឲ្យវាលើឯងយល់ទេចុះបាច់ជួបឯងទាត់ងាប់ ឯងមិនទៅជា អេទៅតោទៅទាត់ខ្មោចហ្នឹងអីទាត់ខ្យល់ហ្នឹងអី ទាត់ផុត និយាយកូនចៅអងឯងឯងធ្វើអីក៏ដោយឲ្យរូបអញខ្លះឯងកុំមកជាកំលើក្បាលអញវិញអញមិនមែនកូនចៅឯងទេណាឯងក៏មកអញជួបអញជួបឯង អើមើលណាហើយកូនចៅស្អីចឹងណា ចានេះក៏ក្បាលខ្ទាបម៉ែឲ្យគេជាលើក្បាល អញ អញចង់កែកា ការងារចាត់ចែងឲ្យច្បាស់លាស់ បញ្ជាលើក្បាលមានឡាមឯកត្រៃឯង អូនអើយ អូអូវាមក បាច់អីបង ចាហ៎ បើអា ឡូស្អី នេះ ទៀតហ៎ ស្អីអើយ ចាមួយនឹងសាំម៉ែមួយនឹងគេមកនឹងសាំម៉ែ អញដឹងហើយ មិនបង នាំពុកទុំមើលទេសភាពនៅក្រៅក្រុងតិចកូន អឺខ្ញុំរវល់ណា រវល់ហើយលឿន កាអញស្រួលខ្លួនថប់ថប់ទៅហើម មួយថ្ងៃអញមិនធ្វើការមួយកន្លែងទេយល់ទេអញធ្វើការច្រើនកន្លែង ខ្ញុំរវល់ណាខ្ញុំប្រាប់ពួកឯងតែពេលមើលកូនខ្ញុំស្រួលបួនហ្នឹងខ្ញុំគ្មានពេលមើលផងខ្ញុំត្រូវតែធ្វើការមួយប្តីខ្ញុំអីពួកឯងមិនចេះតែចឹង ថៃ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  អើ ឡូ នាំនាំពុកទៅលេងក្រៅក្រុងយកចលអាកាសហូបស៊ុបទាកូន រវល់អើការងារខ្ញុំធ្វើច្រើនណាស់ចឹងអត់មានពេលជូននៅឯងដល់ ផ្ទះប៉ុណ្ណានេះបើឯងបើកញ្ចក់បើកអីទៅក្នុងខ្យល់អាកាស អូនោះ ផ្ដល់ឲ្យណា ម៉ោងម៉ោងការងារខ្ញុំអត់មានពេលទៅជូននៅឯងហែកាយហែអី ទៀតខ្ញុំត្រូវទៅធ្វើការហើយ ហ្នឹងហើយ OK កូន ខ្ញុំខ្ញុំខ្ញុំរវល់ខ្លាំងអត់មានពេលចេញវិញឡូ ខ្ញុំទៅឯពុកពួកឯងហូបបាយហូបអីស្រួល អូនោះអបអញ្ញា អស់រលី វាអត់តន់ងាប់ទេ ឈប់ គាត់ អូ វាចិត្ត នៅមាន ងាប់ អញណាមកណានៅមានអញឲ្យទៅណាក្បាលមួយឆាត់ឡូវតែចង់កិច្ចមែនតែចង់កិច្ចអត់ចប់ហ៎ ចង់នេះ ឃើញទេ កូនបងឯងជួយចាណាមើលចាំវាតាំងពីទូចគាត់ឲ្យវាជូនទៅក្រៅក្រុងវាអាចជូនបានគិត ឥឡូវនិយាយចឹងបានឥឡូវសួរថានឹកឃើញការដែលកូននឹងវានៅទូចទូច អឺ បុំឯងពេញកម្លាំងតែបុំឯងមានបានផ្ដល់ភាពកក់ក្ដៅ អឺមានពេលវេលា នៅការអប់រំកូននេះពេលដែលរយៈពេលដែលកូននៅទូចទូច ដល់ពេលតាតានិយាយចឹងនឹកឃើញស្ដោកត្មងកាលកូននឹងពូទូខ្ញុំមិនដែលផ្ដល់ឱកាសនាំកូនដើរលេងបញ្ជុលប្រអប់រំកូនណែនាំកូននិយាយតែពាក្យគ្រោកគ្រៀតគិតតែពីរឿងខ្លួនឯង បាទ ដល់ឥឡូវកូនវាតបស្នងចាស់ហ្នឹងកម្មយើង បា សាង ទដល់ពេលកូនធំប៉ុណ្ណេះហើយអប់រំគេក៏ពិបាកដែរវាបារឹងហើយវាពិបាកនឹងស្ដាប់យើងណា ចឹងបាន ចង់អប់រំកូននៅទូច បងប្អូនណាទាន់មានឱកាសណា បាទ យើងកុំឲ្យមានវិបត្តិសារីដល់ពេលយើងចាស់ទៅយើងស្ដាយក្រោយណាបាទចឹងយើងគិតចាស់ណាអ ហើយ ស់ នេះដែរគឺជាបំណងល្អរបស់តាវីទ័រ បាទ ហើយគាត់ក៏ធ្លាប់ឆ្លងកាត់ក៏បានដឹងសាច់រឿងហើយក៏អរគុណដល់បងប្អូនដែលបានធ្វើល្អដល់កូនហើយហើយពុកម្ដាយខ្លះដែលមិនទាន់ធ្វើល្អដល់កូនអញ្ចឹងអាចសម្រួលថាជួយគិតគូរដល់កូនក្នុងការអប់រំជាពិសេសផ្ដល់ភាពកក់ក្ដៅឲ្យកូនបាទ អរគុណច្រើនបាទអរគុណ ចាអរគុណដល់ក្រុមកំ pl ែង CTN ហើយពេលវេលានៃកម្មវិធីរបស់យើងក៏បានឈានចូលដល់ទីបញ្ចប់សូមអរគុណដល់ការតាមដានទស្សនាអស់លោកអ្នកតាំងពីដើមរហូតមកចប់ចាហើយសន្យាជួបគ្នាថ្ងៃ